por
ែលយើងតែការពុទ្ធសាសនាបានចងចាំជាទីពឹងផ្លាយតាមប្រទូលកតិប្រតាសម្បាក់លេស៊ីឡូហើយប្រាក់លេទៅប្រាក់ផងចាព្រះបាទជីវិតហើយតែព្រះអត់ទៅណាទេព្រះពុទ្ធនៅជាមួយយើងព្រោះសាសនាព្រះអង្គអត់ទៅទេនៅ5ព្រះភាសាគឺអស់សាសនាព្រះអាចារ្យទូព្រះគង់សោកស្ដាយអត់បានជួបព្រះពុទ្ធព្រះបាទជីវិតហើយតែព្រះអត់ទៅណាទេព្រះនៅក្នុងភពបាទនៅក្នុងឌឿនៅក្នុងបេះដូងនៅក្នុងអារម្មណ៍យើងជឿពេលណាតាមដែលបានទៅព្រះតែគង់ថាគួរតែសំដែងនោះ
ีศาสนาทรงประกอบสัตว์อันเรียนให้การเพื่อพิธีสุริยวิสัยหาเป็นโจรมาไว้
สบายสบายสบายเอาสบายนะสาธุมาสมากรุตสมากรุตรัตยนสบายเด้ออาลเมตมีการไล่ตะเล่ฟองทมฟองทมฟองทมបានមិញពិធីដង្ហែធម្មយាត្រាយ៉ាងកកកណែនណាន់តាន់តាប់កំភើបចិត្តកាន់ទងកាន់ផ្កាទាំងកោះទាំងប្រសង់ព្រះអង្គលោកអ៊ូព្រំខៀននិមន្តលើរាជរដ្ឋហើយមានព្រះអង្គមកពីបារាំងនៅអមកាន់សេដ្ឋកធិធដង្ហែឡើងមកលើកន្លែងព្រះអង្គធំធ្វើពិធីពុទ្ធពិសេសនៅប្រមាណម៉ោង 3:45 នាទីចិត្តម៉ោង4ថ្ងៃទី2នៃកម្មវិធីបុណ្យយើងដែលមានប្រសង់ជាច្រើនប្រទេសបាននិមន្តចូលរួមមកពីភូមាមកពីថៃមកពីលង្កាមកពីអាមេរិកមកពីបារាំងសង់បារាំងក៏បានចូលរួមថៃឡង់ឡាវមីយ៉ាន់ម៉ាក៏បាននិមន្តឡើងទាំងលោកអាចារ្យពុទ្ធបរិស័ទកកអបអរភើបចិត្តបានព្រះអង្គធំដាក់វត្តបងមួងខ្ញុំទុកគ្រប់បូជាអញ្ជើញលោកពុទ្ធសួយសេះសំសរុនប្របានមកលោកអ៊ិនសនពុទ្ធបរិស័ទទាំងអស់ដែលបានជួបបច្ច័យអញ្ជើញឡើងមកលើព្រះអង្គធំជួបជុំគ្នាធ្វើពិធីពុទ្ធពិសេសនៅកិច្ចដែលយើងដង្ហែ3ជុំទងសាសនាអបអរសាទររាប់សិបអ្នកកកព្រះភពចិត្តសប្បាយចិត្តបានព្រះសក្តិមនីចៃដីពង្រីកពុទ្ធសាសនាកលែងគ្រប់បូជាយ៉ាងសំរម្យទឹកដីវងមួងនេះព្រះអង្គព្រំខៀនលោកអូក៏បាននិមន្តឡើងមកលើកលែងមុខបលាំងព្រះអង្គធំនិងពុទ្ធបរិស័ទទាំងអស់ទាំងប្រសង់ប្រមាណជិត50អង្គក៏បាននិមន្តរួមដំណើរព្រះអង្គព្រំខៀនធ្វើកិច្ចស្វាតជាពុទ្ធពិសេសមានកម្មវិធីតាមលំដាប់ក្រោយពេលពុទ្ធបរិស័ទមកជួបជុំកាន់ទងសាសនាកាន់ផ្កាគ្រប់គ្រប់គ្នានៅដៃហើយក៏បានធ្វើពិធីពុទ្ធិពិសេសកិច្ចដំបូងនេះរតនាព្រះម្ចាស់លោកព្រំខៀនប្រសង់ព្រះមន្ត្រីសង្ឃព្រះអនុគន់ក្រុងប៉ោយប៉ែតព្រះអនុគន់ស្រុកស្អូជ្រៅនិងព្រះសង្ឃនៅមន្ទីរក្រៅប្រទេសមកពីភូមាមកពីលង្កាមកពីឡាវមកពីទីបេមកពីប្រទេសនានាសង់ក្រៅប្រទេសក្នុងប្រទេសតំណាងសង់ក៏បានឡើងអុជទៀនជ័យនិមិត្តរូបការរំលឹកនឹកបូជានៅពន្លឺព្រះមហាបញ្ញាធិគុណបារមីរបស់ព្រះពុទ្ធ30បរិច្ចាគ5ចាយា3ពិនពៀក៏បានប្រគំកំដរពិធីចាប់ផ្ដើមអុជទៀនជ័យមុនធ្វើពិធីពុទ្ធិពិសេសអញ្ជើញពុទ្ធបរិស័ទឲ្យបានចូលរួមបុណ្យពុទ្ធិពិសេសប្រមាណមកក៏សូមចូលរួមពិធីជាមួយយើងខ្ញុំចាប់ផ្ដើមតាមលំដាប់កិច្ចដូចតទៅបានអាចារ្យថាប្រមាទីទៅហើយបងលោកពុទ្ធសាសនាប្រទេសពីបានមកចាំបាយជាមួយខ្ញុំនៅចាំបាយសារតិសង្ឃាទេវមន្តសានំ
ភិក្ខវេតិថាភិក្ខវតាសាវកសង្ឃោរុជបតិបានណាភិក្ខវតាសាវកសង្ឃោអាយាយបរិបានណាតតសារោសម្មាតោអបរិបានកលាយសច្ចាតាសរិសម្បន្នាកតមសកបងកវេតបតិអនិមារមៃសម្បន្នាសាភកវេតបតិអនឧបបារមៃបរមាចបារមៃសម្បន្នាសាភកវេតបតិលបារមាសាភកវេឧបបារមៃសម្បន្នាសាភកវេតេតាចិតវាមនន្តានតេចសាភវតេចយមង្គលានិហានសម្បងវិសោចិតកមេចិតកាវេទានានយានាកតេនវេទិញានចិតវាមនន្តានតន្តេចសាភវតេចយមង្គលានិហានសាភវតេចយមង្គលានតកាតាយោវាសពតវានិមកខាងសាភពតានអាតបតាភមោតតសនាខាតានសំឡាញ់កលាញ់សពភាខាងសមតាគិណាមបតាគិណាមមនោកម្មង ឯណានិកាតវានរពានសាតាបតាគិណាអភិតេខាសពពតានអាតបតាភមោតនេះគឺជាមហាវិរភាពរបស់ព្រះអង្គហើយការនេះមិនមែនពុទ្ធវិស័យតែមួយប៉ុណ្ណឹងទេមានព្រះអង្គធំប្រសិទ្ធានព្រះវិភាពនៅខាងក្នុងព្រះសក្យមនីចៃដីអញ្ចឹងព្រះអង្គខាងអង្គទៅស្វាគមន៍ជាយន្តោនិងជាយខុសមួយវគ្គនៅត្រង់នោះដែរកិច្ចចុងក្រោយអញ្ចឹងសូមព្រះអង្គទទួលតំណាងទៅឲ្យកុំឡើងមុខម្ដងទៀតតែមកចិត្តតែមកព្រះអង្គលើបាយម្ដងទៀតអង្គហើយអង្គនៅចាស់អង្គនៅចាស់ណាមចាស់អង្គមួយជំនឿខិតបានជ័យឡើងមកលើទៀតខិតមកគៀទាំង30ទាំង30មហាបរិច្ចាគ5មហាបរិច្ចាគ5កតញ្ញា3កតញ្ញា3ដែលព្រះអង្គទ្រង់បានកសាងសន្សំចំនួន4អសង្ខៃកំរៃ100,000កាប់ដែលបណ្ដាលឲ្យព្រះអង្គគ្រប់គ្នាហើយទឹកព្រះអង្គជាទីនមស្ការគោរពបូជាយើងខ្ញុំព្រះអង្គទូលព្រះបង្គំរបស់គ្នាក្នុងក្រៅប្រទេសអាមេរិកបារាំងហ្វ្រង់កាណាដាថៃឡង់កម្ពុជាទាំងអស់គ្នាជាសាវករបស់ព្រះអង្គគ្រប់បណ្ឌបត្តិវន្ទាប្រកបកាយថ្វាយខ្លួនជាមួយនឹងទេវលោកព្រះអង្គជាប្រពុតព្រះអង្គជាអ្នកប្រាជ្ញមានគ្រប់កាត់ផ្ដាច់អស់រលីងហើយហើយនៅទីជាវត្តសង្សារព្រះមហាធិរាជក្រាបមកកន្លែងបរិវេណនេះក្រាបបងប្អូនគ្នាពុទ្ធលោកជួយចម្លងយើងខ្ញុំទៅដល់តែសុខសាធរងើបងើបខ្លាំងឡើងថាតាមខ្ញុំពីរវគ្គសិនដល់វគ្គទី3បានបាយផ្កាស្រែកយើងមហាសែនខ្លាំងជាយោហេពុទ្ធស័កស្រែកមកតោអយ៉ាងមានសច្ចៈបាបិមកតោបរាជាយោជាយោហេពុទ្ធស័កស្រែកមកតោអយ៉ាងមានសច្ចៈបាបិមកតោបរាជាយោជាយោហេពុទ្ធសាស្រីមកតោអាយ៉ាងមានសច្ចៈបាបិមកតោបរាជាយោអរិយប្រែសម្រាយឲ្យបាច់កាយម្ដងបាត់ទុកបីដងបាច់ឲ្យអស់ព្រះពុទ្ធព្រះមានសេរីព្រះអង្គមានហើយមានចិត្តបា
Raki Kain pohon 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 Kain Sukses selalu. Semua. Oleh dipian pamroh enam empat lu serai hai metalu pro. Thailand, Laos, Kamboja, Myanmar. Nepal, Bumia, Siam, Lao, Pertih, Tam, Sok, Tam, Tumbon, Tutau, Lusakor, Lo, Song, Kekriya, Tai, Kaswati, Tam, Sasna, Luk, Pertih, Mui, Mui, Tam, Pertih, Kekriya, Hanijin, Mahajin, Song, Chong, Savya, Chiu, Chiu, Tro, Tro, Kepik, Pudaka, Panabat, Tho'a, Sikha, Vinay, ទីបីទីមួយបោះសំទឹកមួយនឹងប្រកកន្សែងទាំងតាទាំងជើងទាំងក្មេងទាំងធំទាំងក្រឡំទាំងកំមុំទាំងខ្ទើយចាទាំងពេលនេះក្នុងក្រៅប្រទេសរូបរុកគ្នាជឿសុខក៏រុកសាំងសងតែមានព្រះអង្គរុកគ្នាជាព្រះបិតាសំឡងអពុលព្រះអង្គបានទុំមេឃរិទ្ធិនៃទេប្រាក់គុណរបស់សត្វរុកគ្នាហើយបង្កើតបញ្ជាសាំងសងក្នុងមានឈុតសោតខុសខុសអស់មួយជីវិតនៃព្រះវិហារអត់កំឡងកាលរុកសត្វឆ្នាំ បច្ចុប្បន្នសំឡេងមកស្កាបងថ្វាយដើម្បីមកទេបាក់វិឆ្ងាយនៅបងទៀតសំសមាធិសំពះឡើងទៀតវាយគោមួយក្រាបវាយគោមួយនោះអាមេក្រាទេវីបាយបុជាងើបអមសាមនិរោធប្រពុតប្រធមប្រសពជាទីពឹងជាពំនិតប្រសពសត្វលោកសាតានិករទាំងឡាយរួមទាំងអស់គ្នាធ្វើប៉ុនមកថាគ្មានមកថាចាស់រហ័ស មានសទ្ធាជឿជាសាសនានំតម្លើសត្វលោកឈ្មោះតរុកក្នុងសួរប្រសិទ្ធសូមអនុមោទនីសាសនាជាតិនេះស្វាគមន៍ជាជាតិតោជាជាតិក្រោយពេលប្រពៃធិពុទ្ធិវិស័យចប់នៅកន្លែងព្រះអង្គធំនិងព្រះសាវកទាំងពីរអស់ចប់នោះគុំម្ចាស់ព្រំខៀនទាំងសងទាំងអស់ មកពីក្រៅប្រទេសទាំងសងស្រុកខ្មែរក៏បានអមដំណើរលោកអូលុងផងបន្តនិមន្តមកកាន់ទីតាំងព្រះសក្តិមនីចៃដីគឺពិធីពុទ្ធិពិស័យព្រះអង្គមេអង្គទៀតគឺព្រះអង្គបរិនិព្វាននៅជាន់ខាងក្រោមនៃព្រះសក្តិមនីចៃដីនេះកាត់ថតនេះកាត់ថតទុកជាអនុស្សាវរីយ៍ដើម្បីប្រសងពិធីឡើងពីឡាវពីភូមិមាពីលង្កាប្រសងមកពីប្រទេសបារាំងផ្សងបារាំងហើយនឹងមកពិខុណៃជួបជុំគ្នាថតទុកអនុស្សាវរីយ៍នៅមុខព្រះសក្តិមនីចៃដីហើយ ថតចប់ជួបជុំសង់ទាំងអស់ថ្ងៃរែក្បែរប្រលប់ជិតជួបជុំមកដល់នេះក៏បង្ហើយពិធីពុទ្ធិពិស័យនៅព្រះអង្គព្រះនិព្វាននៅធំនៅក្រោមជន់ខាងក្រោមនៃព្រះសក្តិមនីចៃដីជាបន្តទៀតនេះយើងក៏និមន្តព្រះអង្គលោកអ៊ំព្រំខៀននិមន្តបើកទ្វារព្រះសក្តិមនីចៃដីជន់ខាងក្រោមរតនាព្រះសង្ឃទាំងអស់និងពុទ្ធបរិស័ទញោមញាតដែលចូលរួមនេះទៅធ្វើពិធីពុទ្ធិពិស័យព្រះពុទ្ធបដិមាព្រះនិព្វានអង្គធំមួយអង្គទៀត ប្រវែងប្រមាណជិត10ម៉ែត្រនៅក្រោមជន់ទី1នៃព្រះសក្តិមនីចៃដីពេលនេះប្រមាណមកប្រាំស្រុកខ្មែរថ្ងៃរែក្បែរប្រលប់ជិតបញ្ចប់នៃកម្មវិធីពុទ្ធិពិស័យពីអង្គអង្គធំនិងអង្គក្នុងព្រះសក្តិមនីចៃដីនេះពុទ្ធបរិស័ទញោមញាតក៏បានប្រគេនពរផ្លែទៅពរព្រះអង្គថតជុំព្រះអង្គលោកអ៊ូហើយបងប្អូនយើងលោកម្នាក់ភិក្ខុប្រើតដែលមិនដែលបានឃើញព្រះសង្ឃក្រៅប្រទេស คือแต่สองสกมาแล้วบางคือสองมาปีตีเบมาปีไทยลองมาปีภูมิเมียมาปีลังกามาปีอินเดียสองบุญปรามกรมเลยมาปีกราบประเทศทอดบอกปนที่กบาลโจลทอดจุ่มลูกเอานี่พิธีพุทธิพิสัยเวียตีปีเนื้อกลายพระสักชะมณีใจใดจนข้างกรมพระองค์ปริบดีเปลี่ยนอาจารย์พุทธบวชสัตย์ได้บานจูรูปใจสมานโมตันเนียโจลทอดโจลโตเพื่อพิธีใบแพร่จุ่มขณีนกขนง
ព្រះសក្យៈមុនីចៃដីជន់ខាងក្រោមតែមិនអាចដាក់អស់ទេទៅប្រសងទាំងអស់អង្គព្រមដំណើរលោកអ៊ូលងផព្រំខៀននិងពុទ្ធបរិស័ទមួយចំនួននៅអនុមោទនាបាច់ផ្កាពីខាងក្រៅជួបជុំគ្នាវគ្គទី2ជាបន្តអញ្ជើញចូលទៅខាងក្នុងដែលនិមន្តព្រះអង្គព្រំខៀនដែលមានព្រះមន្ត្រីសង្ឃថ្នាក់ស្រុកព្រះអនុគន់ស្រុកថាបុនឡាត់បងពុកចម្រើនព្រះអនុគន់ក្រុងបាននាំដំណើរហែហោមអមព្រះអង្គព្រំខៀនបើកទ្វារជានិមិត្តរូបប្រកាសជាផ្លូវការបើកទីគ្រប់បូជាព្រះសក្យៈមុនីចៃដីចាប់ពីឱកាសពេលនេះមកនេះនឹងកាត់ខ្សែបូថ្ងៃស្អែកនេះព្រះអង្គព្រំខៀនបើកទ្វារមុនដែលបានសាងសង់រាប់ពាន់ដុល្លារនៅពុទ្ធបរិស័ទចូលរួមព្រះអង្គបើកទ្វារជាផ្លូវការគ្រប់បូជាព្រះសក្យៈមុនីចៃដីរហូតតទៅនឹងពុទ្ធិពិសាចព្រះអង្គព្រះនិព្វានដ៏ធំនេះនៅជាន់ទី1ខាងក្រោមនៃព្រះសក្យៈមុនីពិធីចាប់ដើមដូចតទៅI'm not.
ពីរត្រីចូលមកដល់គំជួលជាបាញ់ផ្ទុះស្នូលស្ទើររហែងមេឃអបអរសាទរអនុមោទនាពិធីពុទ្ធិពិស័យចុងបញ្ចប់នៃកិច្ចពុទ្ធិពិស័យថ្ងៃទី2ពីរត្រីគោមក៏បង្ហោះហើយក៏មានដាក់ភ្លើងរត់ភ្លើងខ្សែស្អីស្កាលំអនត្រីអកេះត្រឹមក៏បានអបអរសាទរលក់ដូរយ៉ាងហែហូពេញទីតាំងវត្តវាំងមួងកំដរពីរត្រីយ៉ាងសប្បាយជឿស្កតដល់លេចជុំគ្នាលោកបានជួបបច្ច័យ អរគុណបានជើញញ៉ាំនំចំណីដើមមើលល្បីល្បាមអីយ៉ាងសប្បាយសប្បាយលីឡំស្នូកំជួយផ្ទុះស្នូស្នូតន្ត្រីសម័យអបអរសាទរកំដរពេលត្រីយ៉ាងសប្បាយរីករាយនៅកម្មវិធីពុទ្ធិពិស័យវត្តវាំងមួងយប់ទី2ឲ្យជើញអរលោកស្រីនៅកាណាដាទាំងនៅបារាំងទាំងនៅអាមេរិកជើញដល់លេខកំសាន្តចង់ញ៉ាំអីក៏បានលក់ដូរហើយហូមានសម្ដេចដីមាននំចំណីមានប្រហិតគ្រប់សពមកចប់ លក់យ៉ាងកកអបអរកំដរមានទាំងរឹមតន្ត្រីអកេះកន្ទ្រឹមយ៉ាងសប្បាយពុទ្ធបរិស័ទទុកនិកជនមកកកអបអរពេលរាត្រីយ៉ាងត្រជាក់ស្រើបចំណូលត្រជាក់បាយាកាខ្យល់ខ្សៀកៗយ៉ាងសប្បាយឯសក្តិអំណាចដីក៏ដាក់លម្អរចនាភ្លើងរត់ភ្លើងខ្សែឬហែស្អីស្កាខ្ញុំប្រុសពណ៌ដល់ស្រស់ត្រកាលដូចជាមានរឿងប្រាសាទដល់ស្អាតភព លេចធ្លោនៅទឹកដីវត្តវាំងមួងដែលតាំងពីដូនតាមិនដែលមានទុកគ្រប់តំណតរឹកសិបឆ្នាំកន្លែងសក្ការៈបូជានេះកន្លែងលក់ដូរមានសាច់អាំងគ្រឿងក្លែមថែមកំដរមាត់មានជ្រក់ល្ហុងស្អត់ទាំងមាត់ដែរជឿសប្បាយដែរលេចតៃតោពៅអីបងប្អូនគ្នាហើយនឹងស្គាល់ទេអស់លោកជឿសប្បាយដែរញ៉ាំអីក៏បានដែរយើងដូរតែដប់ដុល្លារដែរញ៉ាំនំចំណីមិនអស់ទេនេះមានប្រហិតជៀនផិតអាំងចំណាប់មកមានប្រហិត សាច់ជ្រូកសាច់គោមានប្រហិតបង្គាអីគេលក់ដូរយ៉ាងស្អីស្កានំប៉័ងយ៉ាងស្អាតពោតស្ងោរជើជៀននំចំណីលក់ដូរអបអរសាទរយ៉ាងរីករាយសប្បាយនឹងស្នូកញ្ជួយផ្ទុះបញ្ញាកងរំពងកកកដាក់ភ្លើងបំភ្លឺពេញទីតាំងវត្តវាំងមួងសប្បាយសប្បាយបងប្អូនអស់លោកនៅអាមេរិកជើញដល់លេខកំសាន្តជុំគ្នាបាទលោកអ៊ីនសនជើញសប្បាយបងប្អូនដល់លេង Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
ថ្ងៃទី5ខែ4កម្មវិធីកាត់ខ្សែបូកាត់អំបោះសីមាព្រះពុទ្ធបដិមានិងព្រះសក្យនីចៃដីជាកិច្ចបញ្ចប់នៅទីតាំងវត្តបងបួងក៏មានរៀបចំវេទិកាកៅអីជើងម៉ាទទួលប្រជាជនគណៈកម្មការលោកអាចារ្យមករាប់សិបនាក់ចូលរួមអបអរនិមន្តព្រះមន្ត្រីសង្ឃព្រះមេគង់ខេត្តអញ្ជើញដូនជីតាជីលោកចៅវៃខេត្តលោកចៅវៃក្រុងលោកមេស្រុកជួបជុំនៃមុខនៃការគណៈធិបតីប៉ូលីស PM កងការពារសម្ដាប់ធ្នាប់ចោះជាប់អបអសាទោកាត់ខ្សែបូទទួលស្គាល់ជាផ្លូវការសាសនាសេនាសេនាសម្បត្តិក្នុងសាសនាព្រះសក្យមុនីចៃដីនិងព្រះសិរិកធិធតំបរិកធិធនិងព្រះពុទ្ធបដិមាជាផ្លូវការរីកចម្រើនផ្នែកពុទ្ធសាសនានេះឯកឧត្តមសានសៀនហូឯកឧត្តមលោកចៅវៃក្រុងលោកចៅវៃក្រុងនិងតំណាងចៅវៃខេត្តក៏បានអញ្ជើញមកជួបជុំហើយហោមអមដោយកង PM ប៉ូលីសចុះចាប់អៃដាំក៏សាមញ្ញធម្មតារំភើបនិយាយណាមកឃើញទស្សនវិជ្ជារីកចម្រើននេះពេលបដោវេទិកាព្រះអង្គព្រះមេគុននិងព្រះសង្ឃមន្ត្រីសង្ឃក៏បានស្វាគមន៍ជាយន្តោជូនពរដល់គណៈធិបតីនៅបដោវេទិកាចប់ដល់9អង្គឯងព្រះរាជាណាចក្រកម្ពុជាបានក្រោកឈរឡើងហើយដោះមុខហើយសូមតែផ្ទាល់មាត់បានសូត្រតមកទាំងអស់គ្នាព្រោះតែយើងត្រូវស្ដាប់បានត្រូវស្ដាប់គ្នាដើម្បីឲ្យចប់បានអបសាសសញ្ញាតាងព្រះមច្ការីសពត្យាកណ្ដាណៃទីទេប្រត្យាកណ្ណាប្រត្យាកណ្ណានិកាត្វានិរពន្ធន្តេបាត្យាកេណេមេគុនខេតបន្ទាយមានជ័យជាទីគោរពសក្ការៈបំពុះពួកក្រៃលែងខ្ញុំកណាសូមប្រាប់ថ្វាយបង្គំព្រះមន្ត្រីសង្ឃព្រះធិរាមុធិរៈគ្រប់ព្រះអង្គទាំងជាតិនិងអន្តរជាតិជាទីគោរពសក្ការៈបក្រៃលែងសូមគោរពអាដាមនីអាដាមសណៃសុភាពអនុរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាសមាជិកក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តបន្ទាយមានជ័យតំណាងដល់ពំពួរអេដាមនីអេដាមសនីឧបនាយករដ្ឋមន្ត្រីកាយកម្យានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទីក្រុងដល់ពំពួរសូមគោរពលោកសានស៊ីនហូអភិបាលនៃគណៈអបាលក្រុងប៉ោយប៉ែតទីទីក្រុងកាយឡៃអង្គភាពថ្ងៃនេះគឺជាថ្ងៃដ៏អ្នកខត្តរិទ្ធរបស់ម្ដងក្រៃលែងពុំមកលំស្វាយសង្កាត់ជីវិតក្រុមប៉ោយប៉ែតខេត្តទី2មានកិត្តិយសដោយបានការគោរពអញ្ជើញចូលរួមជាគណៈអធិបតីដល់ពុកពូដល់អាយដាមសុភាពអាយដាមលីអាយដាមសនីសុភាពរដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាសមាជិកគណៈកម្មការក្រៅចូលជួយខេត្តបន្ទាយមានជ័យនិងជាតំណាងដល់ពុកពូអាយដាមលីអាយដាមសនីឧបនាយករដ្ឋមន្ត្រីកែកម្ចានបានគោរពអញ្ជើញចូលរួមជាគណៈអធិបតីសូមអបអរសាទរលោកសាសិនហូអភិបាលនៃគណៈអបាក្រុងប៉ោយប៉ែតបានគោរពអញ្ជើញចូលរួមជាគណៈអធិបតីនៅបានការនិមន្តនៅគោរពអញ្ជើញដោយព្រះមន្ត្រីសង្ឃ
គ្រប់ឋានានុក្រមអស់លោកលោកស្រីអាដាមលោកកន្ទាវនៃវិជាការនៃវិជាការរងប្រធានអនុប្រធានការវាយអង្គភាពស្ថាប័នយុយានិងបានការអញ្ជើញពីលោកវិលតាអង្គគូមីងបងប្អូនប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូមួយមួយសិស្សានុសិស្សដើម្បីគ្រប់ទុកជាតិនៃប្រជាជាតិកម្ពុជានិងសូត្របាត់លើកទងព្រះពុទ្ធសាសនាបាទសូមលោកជើងតំណាងដល់ពួកពួកនាយឧត្តមសេនីយ៍កែកម្យានអបនាយករដ្ឋមន្ត្រីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាទីគោរពដល់ពួកពួកសូមគោរពអាដាមលោកជំទាវលោកលោកស្រីលោកតាលោកយាយលោកគ្រូអ្នកគ្រូសិស្សសានសិស្សកញ្ញរិទ្ធកកបាទកំហំយុវជនមួយមួយសាសនាសាសនឹងបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានវត្តមានក្នុងពិធីជាទីក្នុងភូមិអន្លង់ស្វាយសង្កាត់អមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនាពេលនេះវត្តមានអញ្ជើញចូលរួមជាអធិបតីនេះគឺស្ដែងឲ្យឃើញនៅស្មារតីយកចិត្តទុកដាក់ទីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់រាជរដ្ឋាភិបាលដែលប្រជាពលរដ្ឋយើង
បានគោរពប្រតិបត្តិយ៉ាងជាប់ជួនតាំងពីដើមរៀងមកទីទាំងមូលជាទីគោរពរាប់អានឆ្លៀតឱកាសដ៏មានតម្លៃនាពេលនេះខ្ញុំបាទសូមការអនុញ្ញាតគោរពរាយការណ៍ជូនអេដាមគណៈអធិបតីនៅអង្គពិធីទាំងមូលសភាពការសន្តិសុខនៅតាមខ្សែបន្ទាត់ព្រំដែនគឺមានអង្គភាពនគរបាលព្រំដែនគូអបសាចំនួន2ការងារសន្តិសុខសម្រាប់ភ្នោះត្រូវបានលើកកម្ពស់ជាប្រចាំតាមរយៈការរួមសហការគ្នាយ៉ាងជិតស្និទ្ធជាមួយបណ្ដាអង្គភាពពាក់ព័ន្ធនៃរដ្ឋបាលក្រុងដើម្បីទប់ស្កាត់និងមានវិធានការបានទាន់ពេលវេលាចំពោះរាល់បទមើលផ្សេងផ្សេងការផ្សព្វផ្សាយនិងការអនុវត្តនៅលក្ខណៈសម្បត្តិភូមិឃុំមានសុវត្ថិភាពរបស់រូបខ្ញុំផ្ទាល់រដ្ឋបាលក្រុងសម្រេចបាននៅសមិទ្ធផលធំធំមួយចំនួនរួមមានរង្វង់ប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយនឹងធ្វើជាទីគោរពសក្ការៈសម្រាប់បងប្អូនប្រជាពលរដ្ឋដំបេតុងខណ្ឌចែកទ្រូងផ្លូវត្រូវបានដាក់និងគំនូសសញ្ញាខណ្ឌចែកបានផ្លូវដើម្បីដោះស្រាយបញ្ហានៃការចតយានយន្តអនាធបត័យនិងការតាំងលក់ទំនិញលើចិញ្ចើមផ្លូវឲ្យមានរបៀបរៀបរយតាមសាងសង់សម្រាប់បាន 80% ដោយមានដាំស្មៅដាំផ្កាដាំដើមថ្នោតក្រាលការ៉ូឡាដាក់អំពូលភ្លើងបង់អង្គុយរំគ្រប់ដើម្បីសម្រួលដល់ការធ្វើដំណើរនិងការដឹកជញ្ជូនរបស់បងប្អូនប្រជាពលរដ្ឋសាលារៀនផ្ទះគ្រូនិងទីចាត់ការត្រូវបានសាងសង់ឡើងជាច្រើនថ្នល់ដោយជាដែលជាអំណោយដល់ថ្លៃថ្លារបស់សម្តេចអគ្គសេនាមហាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីទាំង38ដើម្បីដឹកកម្លាំងពលជាការពារយាមកាមរក្សាសន្តិសុខជូនប្រជាពលរដ្ឋនៅពេលយប់និងដឹកជនរងគ្រោះអ្នកជំងឺស្ត្រីសម្រាលកូនទៅកាន់មន្ទីរពេទ្យភាពងាយស្រួលដល់ការផ្តល់សេវាជូនប្រជាពលរដ្ឋតាមដងផ្លូវជាតិត្រូវបានបូមនិងលាងសម្អាតជាប្រចាំដើម្បីបង្កើនសុខភាពក្រុងនិងថែរក្សាប្រតិបត្តិការដឹកជញ្ជូនក្នុងការប្រមូលសម្រាមឲ្យបានស្អាតនិងទាន់ពេលវេលាប្រព័ន្ធលូរំដោះទឹកជាច្រើនទីតាំងត្រូវបានស្ដារជួសជុលនិងដាក់បន្ថែមដើម្បីរំដោះទឹកចេញពីក្រុងចំពោះវិស័យព្រះពុទ្ធសាសនាក្នុងក្រុងប៉ោយប៉ែតមានវត្តចំនួន23វត្តក្នុងនោះគណៈមហានិកាយមាន22វត្តនិងគណៈធម្មយុត្តនិកាយមាន1វត្តព្រះសង្ឃមានចំនួន418អង្គក្នុងនោះព្រះសង្ឃគណៈមហានិកាយមាន410ពញ្ញាញាណព្រំធានពរិជាគណៈថ្នាក់ចត្វាបដំទីប្រឹក្សាសម្ដេចអគ្គមហាសង្ឃរាជថាបតីទេវៈនិងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងក្នុងនិងក្រៅប្រទេសសមិទ្ធផលចំហិន20ម៉ែត្រគុណនឹង50ម៉ែត្រចំណាយថវិកាសរុបចំនួន150,000ដុល្លារសហរដ្ឋអាមេរិកឆ្លៀតក្នុងឱកាសនាពេលនេះដែរខ្ញុំសូមគោរពថ្លែងអំណរអរគុណការកោតសរសើរចំពោះព្រះគូចៅអធិការនិងគណៈកម្មការអាចារ្យវត្តដែលផ្ដួចផ្ដើមគំនិតនិងគៀងគោសប្បុរសជនចិត្តឆ្ងាយដើម្បីប្រមូលបច្ច័យដើម្បីកសាងសន្តិផលដ៏មានតម្លៃច្រើនសន្ធឹកសន្ធាប់នាពេលនេះខ្ញុំប្រកាសថាក្នុងនាមជាអបាលនៃគណៈអបាលក្រុងគឺ
សូមថ្លែងអំណរអរគុណចំពោះបដិជនដែលមកពីក្រៅប្រទេសទាំងក្នុងប្រទេសហើយក៏សប្បុរសជនទាំងក្នុងស្រុកនិងក្រៅស្រុកជាពិសេសគឺបងប្អូនប្រជាពលរដ្ឋនៅទីនេះតែងតែយកចិត្តទុកដាក់ទាក់ទងទៅនឹងការកសាងប្រពុតបាយការបន្ថែមបន្តិចជាការរំលឹកដល់លោកចៅសង្កាត់ដល់លោកលោកស្រីដែលជាមេភូមិត្រូវតែយកចិត្តទុកដាក់បន្ថែមទៀតទាក់ទងឥឡូវនេះដល់ពេលចូលនិវត្តន៍ហើយដល់ពេលចូលនិវត្តន៍ហើយនៅក្នុងខែនេះឆាប់ឆាប់នេះគ្រប់បណ្ដាភូមិទាំង38ភូមិក្នុងក្រុងប៉ោយប៉ែតរបស់យើងអញ្ចឹងទេសូមអោយថែរក្សាការដឹកជញ្ជូនស្ងន់ការទៅធ្វើឲ្យខូចខាតគឺមិនងាយទេព្រោះខ្ញុំសូមបញ្ជាក់ថាគ្រាន់តែយើងចំណាយថវិកាដែលត្រូវមកធ្វើផ្លូវស្ដារឡើងវិញនេះគឺរ៉ាន់តែថ្មមិចសម្រាប់តែខ្ញុំម្នាក់ទាំងកងរាជពលហាត់ទាំងសឹករោងទាំងភូមិទាំង38ភូមិនេះដើម្បីចែកជូនសម្រាប់ដឹកជញ្ជូនគឺអញ្ចឹងទេផ្ដាំផ្ញើថាទៅប៉ោះស្រូវយឺតឬទៅមណ្ឌលសុខភាពទៅចិត្តទុកដាក់ទីពេទ្យហើយថែរក្សារបស់នេះឲ្យបានគង់វង្សនេះគឺជាកិច្ចការងារមួយចំនួនហើយការសេះសល់ពីនោះយើងក៏ខិតខំប្រឹងប្រែងដើម្បីជួយទី26ខែ5នេះក្រុងស្រុកខេត្តទូទាំងប្រទេសគឺមានការបោះឆ្នោតក្រុមប្រឹក្សាក្រុងស្រុកជួយគណៈបរិយាជនកម្ពុជាចឹងទេនេះជាការបញ្ញាចិត្តរបស់ខ្ញុំហើយខ្ញុំដូចបានបញ្ជាក់ឲ្យថាយើងនៅតែឈរយ៉ាងរឹងមាំការរីកចម្រើនហើយឆាប់ឆាប់តាមមុខនេះសម្តេចអគ្គសេនាមហាបតីជួនសែនលោកនឹងអញ្ជើញមកបើកការដ្ឋានសាងសង់ផ្លូវតបជាប់ពីស្ពានស្ទឹងបត់របស់យើងដែលធ្វើឲ្យតំបន់ជាប់ព្រំដែនថៃរបស់យើងមួយនេះធ្វើឲ្យគិតលើតែកំណើនសេដ្ឋកិច្ចរបស់យើងរីកចម្រើនធ្វើឲ្យប្រជាពលរដ្ឋយើងមានជីវភាពទូទៅបានបោះឆ្នោតគ្រប់គ្រងគណៈបុគ្គលកម្ពុជាគឺមិនខុសទេគឺមិនខុសចិត្តអ្វីដែលបងប្អូនបានសម្រេចចិត្តមកតែធ្វើឲ្យដល់កម្លាំងចិត្តដល់អាជ្ញាធរតែសូមដាក់ដំណើរមួយទៀតសម្រាប់បងប្អូនដែលជានិពន្ធដែលជាចៅសង្កាត់ត្រូវបម្រើសេវាជួយបម្រើសេវាជូនបងប្អូនប្រជាពលរដ្ឋយើងឲ្យបានល្អប្រសើរទៅចៅសង្កាត់ក៏បានហើយក្នុងនោះបើអត់មានទេលេខទូរស័ព្ទរបស់ខ្ញុំមានលេខទូរស័ព្ទរបស់ខ្ញុំអាចរៀបការផ្ទាល់តែម្ដងទោះបីខ្ញុំចូលរវត្តហើយក៏ដោយក៏ខ្ញុំនៅតែជួយកិច្ចការងារមួយចំនួនសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងដោយប្រសាសន៍របស់សម្តេចអគ្គសេនាមហាបតីជួហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារបស់យើង36ម្ដងទៀតលេខ012 779939ពួកបងប្អូនមានអីគឺទូរស័ព្ទរបស់ខ្ញុំគឺអាចបកស្រាយទិអាយុវណ្ណៈសថាពលៈនិងបដិភិលៈកំបីគ្លីអរគុណនៃពួកបងប្អូនប្រជាពលរដ្ឋទាំងអស់នៅក្នុងកម្មវិធីនៅពេលនេះក៏សូមគោរពជូនពរសូមឲ្យគណៈតបដីទទួលបាននូវសុខភាពល្អសិរីមង្គលពរមហាប្រសើរនិងពុទ្ធពរជ័យ5ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិភិលៈកំបីឃ្លៀងឃ្លាតឡើងទីកិច្ចបន្តខ្ញុំបាទសូមការគោរពអនុញ្ញាតដល់ខ្ញុំពូឯកកម្មយ៉ាងដើម្បីមានប្រសាសន៍សំណេះសំណាលរបស់អង្គភីបាទសូមគោរពជូនសូមគោរពលោកអភិបាលក្រុមប៉ោយប៉ែតសាងសង់ហូលសម្រាប់បាទក្រុមប៉ោយប៉ែតក្រុមប្រឹក្សាក្រុមប៉ោយប៉ែតហើយក្នុងនេះក៏មានអភិបាលរងស្រុកចូលបានបាំងកាមេរ៉ាអីនេះព្រះបានមកចូលរួមដែរគឺគោរពសូមគោរពគណៈកម្មាធិការដែលមានវត្តមាននៅទីនេះពិសេសគឺអរគុណទៀតប្រតទាំងអស់ដែលមានវត្តមាននៅក្នុងវិធីនេះជាទីរាប់អានគឺអត់ជើងមកមន្តធម៌ចិត្តពុំគេថ្ងៃនេះជាថ្ងៃប្រកបដោយសេចក្តីមោទនៈរីករាយក្រៃលែងដែលខ្ញុំប្រកាសអំណរខ្ញុំបកកាត់និមិត្តក្រុមប៉ោយប៉ែត
នីពេលនេះសមិទ្ធផលទាំងអស់នេះគឺជាស្នាដៃដែលកើតចេញពីសទ្ធាជ្រះថ្លារបស់ពុទ្ធបរិស័ទចិត្តឆ្ងាយទាំងក្នុងនិងក្រៅប្រទេសដែលបានបង្ហាញរោអភិបាលនៅបាក្រុងប៉ោយប៉ែតដែលលោកបានអានបានអត្ថាធិប្បាយអស់រយៈកន្លងមកនេះមុនដំបូងក៏យើងខ្ញុំសូមពួកនំផ្ដាំការសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំកំពូលរបស់យើងគឺពីសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចហេងចម្រិនប្រធានកិត្តិយសគណៈបកប្រជាជនកម្ពុជានិងសម្ដេចសមនុបជំរាបខ្លះដែលដោយបានមកនៅទីនេះគឺសូមអធិស្ឋានដែរថារូនដែលទាំងអស់ដែលមានវត្តមាននៅទីនេះអង្គភីទាំងមូលជាទីគោរពក្នុងការសម្ពោធសមិទ្ធផលនានាទាំងក្នុងវត្តនេះដោយបានលោកសាធិធោបានមានយោបល់រៀបការខាងដើមហើយគឺយើងខ្ញុំសូមឯកភាពទាំងមូលប៉ុន្តែខ្ញុំសូមជម្រាបថាបានមកដល់វត្តនេះហើយក៏ខ្ញុំសូមរំលឹកជីវប្រវត្តិកាន់ពីពេលនោះមកយើងឃើញថាប្រទេសជាតិរបស់យើងមានសង្គ្រាមរហូតនឹងរហូតទើបតែបញ្ចប់ដែលមាននយោបាយឈ្នះឈ្នះនេះដែលជាប្រវត្តិសង្ខេបរបស់យើងដូចនេះពី70មក75បានន័យថាសង្គ្រាមពី75មក79បានន័យថាសោតមិកម្មកាប់សម្លាប់ដោយរបបប៉ុលពត2018គឺរយៈសង្គ្រាមទស្សវត្ស90មានការកិច្ចប្រព្រឹត្តប៉ារីសមានការចរចាមានការដោះស្រាយក្នុងកិច្ចប្រព្រឹត្តប៉ារីស2000លានដុល្លារដល់អត់ចោលនៅតែសង្គ្រាមរហូតដូច្នេះតំបន់នេះបានន័យថាដោយមាននយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនក្នុងនោះក៏មានរូបខ្ញុំម្នាក់ដែររួមចំណែកអនុវត្តនយោបាយនេះគ្រប់ទៅបានន័យថាមុននឹងមកដល់ថ្ងៃនេះបានន័យថាយើងត្រូវឆ្លងកាត់វេទនាធ្វើឲ្យប្រជាជនយើងវេទនាលំបាកណាស់ជនភៀសខ្លួនពីដើមយើងហៅថាភៀសសឹកការកាប់សម្លាប់ផ្នែកនេះឯងធ្វើឲ្យជាបុកបលបានជាកិច្ចឲ្យតែរស់រស់រត់ទៅយ៉ាងបំជាប់បាត់គ្រប់បែបគ្រប់យ៉ាងដើម្បីជួយកសាងអភិវឌ្ឍនៅក្នុងស្រុកខ្មែរនេះគឺខ្ញុំសូមសរសើរបងប្អូនហើយកសាងទីក្រុងរបស់យើងរួមចំណែកដូច្នេះសរុបទៅបានន័យថាសន្តិភាពរបស់យើងមកទល់ថ្ងៃនេះគឺគម្រប20ឆ្នាំ20ឆ្នាំហើយដែលយើងបានសុខសន្តិភាពពេញលេញបរិបូរណ៍ហើយសម្ដេចតេជោហ៊ុនសែនលោកទើបតែ support វាមានឆ្នះឆ្នះកាលពីប្រមាណខែមុននេះដើមចុងឆ្នាំ18ដើមឆ្នាំ19នេះគឺ support វាមានឆ្នះឆ្នះគម្រប់ខួប20ឆ្នាំធ្វើយ៉ាងម៉េចរកសន្តិភាពឲ្យបានយើងដៃគុណបងប្អូនទាំងអស់បានជ្រាបហើយថាប្រទេសកម្ពុជាយើងកន្លងមកគឺមានពួកមុខឈៀងមកជួយដោះស្រាយជួយពង្រឹងសុខសន្តិភាពនៅក្នុងប្រទេសរបស់យើងទោះបីមានពួកមុខឈៀងអន្តៈមកជួយយ៉ាងម៉េចក៏ដោយក៏យើងអាចដោះស្រាយបានដែរយើងទៅជួយដោះស្រាយនៅក្នុងពិភពលោកបានដោះស្រាយបានទៀតនេះជាមោទនភាពធំណាស់របស់ប្រជាជនយើងបានន័យថាយើងមានកងទ័ពពួកឈៀងទៅជួយរក្សាសន្តិសុខនៅលើពិភពលោករាប់ពាន់អ្នកចូលមកនេះដែលយើងត្រូវតែមោទនភាពនៅការរីកចម្រើនចម្រើននេះដោយប្រទេសរបស់យើងមានសុខសន្តិភាពបរិបូរណ៍ដូច្នេះដើម្បីយើងពង្រឹងសុខសន្តិភាពតទៅទៀតពិសេសឃើញថាចំហរបស់យើងបានន័យថាទោះបីយ៉ាងណាក៏ដោយយើងអត់យកអធិបតេយ្យភាពបូរណភាពទឹកដីទៅដូរជាជំនួយរបស់បរទេសការពារសន្តិភាពរបស់នេះការពារសន្តិភាពឲ្យបានដាច់ខាតបានចាំដើមក៏យើងពង្រឹងសន្តិភាពឯកភាពទឹកនេះពេលណាគេថាបិចថាទៅពួកប្រឆាំងឯថាបិចថាទៅយើងអត់ខ្វល់
thứ bách ở đây như ba mình mang vô một to sang một ao vật mình mang ban vô một hai chiếc bay con luôn kiên co và mai và mâu rồi nên con đông mới vô một to sang từ to sang kiên to sang từ la riêng mình chui đầm bay bay thế chui to sọc lại chui to lại xinh xinh bạn cây tung gian và tơ cai na chui năng hốt mình mang thằng mà cái lại thì như đề dương từ thờ không được nặng cách đoan dương và đơn không tu trang và tê miền nặng cách đoan chân chân ban này thờ tê kiệt dương qua đà ram dương đi chụp ra anh đang nặng lăng hàn tiền mà nhóm xong ta sao đã móc ở đây quân hàng lâu xuất sắc na rục vọt rục ở ram mình khơi là vọt đấy thì lịch lô lăng đã to sang mà này thờ nhưng hôm nay to sang dịch diệt mùi thông thì thăm lắm để cột bò sạch chàng trong chàng cao kết thầy châu vuông to sang được lại đi cột bò sạch thì nó chưa ngon được lại đi thì sẽ cứ lúc ở đây quân nghiệp quân khai lúc bàn đất ngon và ông cuộc quát bàn mà nạc ca to sang quát mùi mùi bàn sát nhưng không phải bài đứa quát át át ra hơn và nó quát lịch lô những cái ngày khói tao kia là một tích chôn một môn lưu tàn trơn ngày khói rồi mà có sang to kìa làm chơi không thống thì nãy có món đâu nâng vậy ít nét nhóm xong cháu thật sao đây smock có cái chất ngày khói dưng mà to và phây đi to tiết là xa lập bạc xăm chạy cũng lên xa lập bạc vui con vui chạy cũng lên nhạc biên trơn vui chơn nhạc biên tạch vui tạch thơ tam sạch kia chứ là mà thờ đôi cái đĩa chứ cái đĩa khi phút là bốc tình tích chứ còn lo dư chúng ta cả bốc vì thế ở đây dương ta mà khi nghe chui co sang nghe chui đạo được quát thì chúng ta là đi chúng ta hay có tên kia dưới mình du mình chạp tế và bỏ bỏ ôn dư lý bánh hà mà này thờ rau ta co sang bàn lưỡi thứ mấy cầm oi cầm biên là kia mà mốc ba này cầm oi biên là kia mà từ như thứ ấy cả ba này nhưng dây clay vậy nhưng mà dây đá đá là từ bánh hạt không mà được sao mà thiệt nữa của như ở trên nhà na ban ở từ sông ghế ban thế miền là như thứ luôn như vậy và cao đi từ đây tới chiều hôm sáng đó rock sun là kia bắt mát đây nên là như dây là smart vậy là dây từ chết đây để không có tình gì như đại dương thâu cả cùng rừng và bọc như là mình vừa môi vừa cam được khi được phê nít và đầy thờ nguyên sở rạc tầm khăn năng đôi trong ca là bài ca lúc ta đến hô bàn về ca dẫn bàn đầy thờ ca co xa cũng oi miên bánh ha ai vọt ở ràm lo mó miên bánh ha tình tui cột sát na chẳng lúc mình lúc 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 chắc lúc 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 cần lúc cần phải sợ cả ra sẽ có chứa cần lúc nã chưa được thư du bài ta đi chơi gì cơ sợ không luôn hay gặp cúc lúc hồi sạch na bắt bóng được kiệt kiệt dưới mà lúc đi đây sạch na chui tập rong tư tập rong lâu ta một bay đi tập bóng dưới to thì hôm nay ta sắp trâu một càng kéo ở pho lên ở ở pha vậy nó lâu nát là dừng đằng này nó chia bánh khăn để theo cả cùng rừng làng quỳnh nó chia bánh hà để dược nhầm sông khát khát nơi càng nghe bỏ tên theo là tâm quân từ Việt Nam dương ọt vô và tên ná thua chia sở trâu tê tên ná và chỉ mất tên ná được tu tê dương bánh hà và môn mất và thoi sở trâu bà dương vì đất mơ ra sầm kriếp nơi nông sọc dương như ca phía bàn dương lạch khát ở ta cũng rất sọc sầm kriếp bất đại bà dương mơ rung đàn tê chất khang như bà dương bà này ta bị miên bánh hát lạc lắm nặng đất non dương thơ thông bằng mai bằng mô thơ sọc rai chiêm tông cho bà này ta dương tục sầm kriếp tam rung đàn mà nhiều bệnh nhân không mua đại dương, đây là hơi bệnh nhân, chụp ca bị phục lụ.
ប៉ុន្តែបញ្ហានេះក៏យើងក៏មើលមិនឃើញដែរសង្គ្រាមពិភពលោកមិនដឹងកើតបង្កើតយើងអត់ដឹងយើងគុំដែនកើតបង្កើតយើងនឹងយើងយ៉ាងណាទៅទៅគ្រួសារគ្រប់បាក់ចរាចរណ៍ទាំងអស់គ្នាបាក់ចរាចរណ៍ហើយចាំចាំណែគិតផុតពីរឿងនេះគាត់បនស្គាល់បាទតែចូលហើយម៉ែឯងដល់សម្រាប់បងអូនឯងបាញ់បានពីមានវាយើងប្រកាសដល់ថ្ងៃស្រាប់ដល់អស់ទៅនេះទៅតិចថ្ងៃបាញ់បានគាត់នេះគេសូមតាមផ្សារទៅគេពោដៃគេពោឯដំលោកធៀវលោកស្រីយាយលោកតាគ្រូអ្នកគ្រូគួយគួយថាអង្គរូបអង្គពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមានអនុសូមឲ្យប្រកបពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈផលៈនិព្វានៈ8ជាលើកឡើងសូមអរគុណសូមអរគុណសូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនៅប្រសាទសំដែងសំដាលនៅដាជីយាយជី50អ្នកអ្នកអ្នកបាន10000រៀលគ្រូអ្នកគ្រូ15អ្នកអ្នកអ្នក20000រៀលសិស្សកញ្ញារិទ្ធ50អ្នកអ្នកអ្នក10000រៀលកាក់បាក់កំហ50អ្នកម្នាក់10000រៀលសិស្សសានុសិស្ស100អ្នកម្នាក់ម្នាក់5000រៀលនេះជាណោយដែលគ្រូហើយមានសភៅមានបិចហើយលោកអភិបាលបានយកបិចជូនយកអីសម្បត្តិគូអស់បានម្នាក់មកគូបាទបិចជឿមានប៉ុណ្ណឹងសូមអរគុណបាទសូមគ្រប់ផ្នែកអរគុណគណៈទី3ខាងទី3សូមគ្រប់ជួនពរគណៈទី3មានសុខភាពល្អបរិបូរណ៍លៀងលៀងឡើងកិត្តិតតខ្ញុំបាទសូមអបធិអបអសាទរខ្លាំងខ្លាព្រះវិភ័ត្រញានព្រំធានព្រះជាគណៈថ្នាក់ចាត់ស្វានិងជាដំទីប្រឹក្សាសម្ដេចអគ្គមហាសង្ឃរាជធិបតីគតិប្រទេសបណ្ឌិតទេពងសម្ដេចព្រះសង្ឃរាជនៃព្រះជាណាចក្រកម្ពុជា2កាន់តែទៀតកាន់មកខាងទៀតព្រះនិស្រាយោថ្នាក់បណ្ឌិតសារព័ន្ធថ្នាក់មហាសរិវត្តពលពាក់ប្រកេនជួនព្រះដាច់ប្រគុណលក្ខគុណោព្រំជេតចារចារសូមនិមន្តពលពាក់ជួនលោកសានសិទ្ធោអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតនាងព្រះគុណម្ចាស់ព្រំជេតនាងចាស់មុនបាទសូមគណៈពុទ្ធបរិស័ទអបធិទាំងមូលអបអសាទរដើម្បីជាលើកទឹកប្រតិនិងអបអសាទរនៅស្នាប្រមោះរបស់ព្រះចារិកាវត្តព្រនាមលក្ខគុណោព្រំជេតចារិកាវត្តព្រំមានជ័យសវណ្ណរាមសូមអបអសាទរអរលោកសាស្ត្រាចារ្យអភិបាលនៃគណៈអភិបាលក្រុងប៉ោយប៉ែតសូមអបអរសាទរជាបន្តកណ្ដាលគឺព្រះនិស្សរាយោបរិជាណាចក្រកម្ពុជាថ្នាក់មហាសេនាគឺលោកគ្រូនីណារ៉ូអាចារ្យសូមជួយរដ្ឋធានីមុន2លោកខុលសំអូនបីលោកហេងតំបា4លោកភេងសិដ្ឋាបាទសូមគ្រប់ជើង បាទសូមតោងតោបាទសូមរៀបសូមជម្រាបថាមេដៃស្ថាបនាជាតិបាទមេដៃមានស្ថាបនាជាតិបន្តបាទគឺប្រជាជនបាទសូមអបអរសាទរព្រះឥសាយោមេតៃមានស្ថាបនាជាតិប្រគល់ម្ចាស់អាយុវត្តកោផៃច័ន្ទសម្រាប់ព្រះនិមន្តឧបាសកលូលីសំស៊ីឧបាសកដៃចានីឧបាសក
นินธรรมาอุปาสิกาจูดงามสุขนอวัตมีนอุปาสิกานำกิมอุปาสิกาปัญพลีการพุทธลาเซนเซอร์อุปาโลภุมมานันโลภุมมาจันโลน้อยสีทองเป่าลบแสงพาลบจนฝนตีลบที่จำปีประสบอังกฤษถึงบูลอออสาโตเจตไม่จบัวคณะสัทธาหนึ่งอารมณ์ใส่ในเชียร์อิสระชนนักธนกาบอกเป็นอิสระยุสในใจสถาปนาคิดนักองค์ปฏิพุทธิปิสัยสมโพธิมหาเจติวัดพรหมินทร์เจสวรรณรามติดออกนี้มาสมบัติสัตว์ต้องรังเกียស្រ័យក្រុងបាទស្រ័យក្រុងមកហើយបាទសូមកម្លាំង4 5នាក់នៅជាបំទីប្រឹក្សាសម្តេចអគ្គមហាសង្ឃរាជធិបតីគតិឧទ្ទេសបណ្ឌិតទេវុងព្រះសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបាទសូមសម្លេងអបអរសាទរបាទបាទសូមថ្លែងជូនអរគុណមីងលោកតាបន្តក្រោយបាទបាទចែកបានដែរជួយចែកគ្នាមេភូមិក្រុមប្រឹក្សាសង្កាត់បាទសូមអញ្ជើញជួយចែកអំណោយបាទឲ្យបានរួចរាល់បាទនៅកម្មវិធីបន្ទាប់ក្រោយពេលបំពាក់មេដៃអ៊ីស្រាអែលប្រកេនព្រះអង្គព្រំខៀនលោកមិនចង់បានមេដាយបុណ្យស័កតំណែងងាយទេចង់បានតែបុណ្យកុសល
យកប្រាក់ពីកូនចៅបងប្អូនញោមញាតមកកសាងដើម្បីបាត់បុណ្យបាក់កសោះរីចម្រើនពុទ្ធសាសនាមិនចង់បានមានដៃតែឯងទេបងប្រាប់ខ្ញុំកណាតែរដ្ឋាភិបាលប្រគល់ប្រគេនព្រះអង្គនេះដោយសុចិត្តគឺព្រះអង្គដឹកនាំដ៏ល្អទាំងប្រាក់ព្រះអង្គបច្ច័យព្រះអង្គទាំងបច្ច័យកូនចៅពុទ្ធបរិស័ទញោមញាតចូលរួមចឹងមកពាក្យប្រគេនព្រះអង្គព្រមគ្នាក៏ដូចជាជូនអស់លោកទាំងអស់គ្នាពុទ្ធបរិស័ទញោមញាតអាចារ្យគណៈកម្មការនៅវត្តសាន់ឌីកូវត្តនានានៃការដាក់សូមវិរិយជ្រះថ្លាគឺមេដៃអ៊ីស្រាអែលយោស្ថាបនាជាតិសាសនាដ៏ពងខ្ពស់កិត្តិយសទាំងអស់គ្នាព្រះអង្គប្រាប់ខ្ញុំកាលណាថាអាត្មាមិនចង់បានតែឯងទេអ្នកថតអើយបោះកូនចៅញោមយឺតតែគេចូលរឹបប៉ុនតែមើលនឹងទាំងអស់គ្នាប៉ុន្តែមិនបានពាក្យគ្រប់គ្នារឹបរយអ្នកទេពាក្យតែមួយតំណាងគឺប្រគេនព្រះអង្គព្រំខៀនដូចជារបស់យើងទាំងអស់គ្នាអូមបានយកតែឯងទេចែកចាយញោមយឺតកូនចៅទាំងអស់ដែលបានចូលសូមលោកពុទ្ធសួយសេសំសរុនអ៊ិនសនបាសការញ៉ាំសុផុនអីអស់គ្នាព្រះអង្គចម្រើនអីហើយលោកមេតាអីពុទ្ធបរិស័ទសូមត្រេកអរពេលដៃទាំងអស់គ្នាដែលព្រះអង្គព្រំខៀនបានទទួលឲ្យកូនចៅញោមញាតដែលបានចូលរួមមួយព្រះអង្គសូមអនុមោទនាជ្រះថ្លាព្រះអង្គខ្ញុំបានបំណងពងយោតឯងដំណើរតំណែងមុនស័កអីទេនេះព្រះអង្គប្រាប់ព្រះអង្គទុកដាក់រួមគ្នាជាមេដៃរួមអ៊ីស្រាអែលយោបពាក្យព្រះអង្គនឹងអស់លោកប្រមាណមកក៏បានប្រគល់មេដៃតាមរយៈអ្នកមកផ្ទាល់សូមសប្បាយចិត្តនេះពិធីកាត់ខ្សែបូមានលោកមេឃុំមេសង្កាត់ទទួលខុសត្រូវដឹងឮថែរក្សាជាសម្បត្តិសាសនាព្រោះអ្នកអាមេរិកមិនបានមកគ្រប់បូជាទេយើងវាំងមួងស្រុកខ្មែរគ្រប់បូជាថែរក្សាប្រយាយមេភូមិប្រគុណយេតចៅអធិការហើយមន្ត្រីសង្ឃថ្នាក់ស្រុកថ្នាក់ក្រុងនិងលោកចៅវាយក្រុងចៅវាយស្រុកចៅវាយខេត្តនិងព្រះមន្ត្រីសង្ឃព្រះមេគុនខេត្តគ្រប់គ្រងសង្ឃទូទាំងខេត្តបានទទួលស្គាល់ជាផ្លូវការក្នុងឯកសារពុទ្ធសាសនាពេលប្រជុំសង្ឃប្រជុំអាចារ្យរីចម្រើនវត្តបางមួងស្ថិតក្នុងសង្កាត់និមិត្តក្រុងប៉ៃប៉ែតរីចម្រើនយ៉ាងណាយ៉ាងណាមានឯកសាររបាយការណ៍ដឹកនាំកសាងដោយប្រគុណម្ចាស់ព្រំខៀនអ្នកចូលរួមកសាងនៅបារាំងនៅអាមេរិកនៅកាណាដាទឹកប្រាក់ប្រមាណ 10,000 ដុល្លារមានរបាយការណ៍ឯកសាររីចម្រើនផ្នែកខាងពុទ្ធចក្រទុកប្រវត្តិសាស្ត្រទឹកដីដកកំសត់នេះរីចម្រើនកើនហើយមានពុទ្ធបរិស័ទមកពីថៃឡង់មកពីបារាំងហ្វ្រង់ពលរដ្ឋអាមេរិកកាណាដាដែលរួមដំណើរមកឆ្លងពុទ្ធិពិសែកក៏បានចូលរួមកាត់ខ្សែបូដូចគ្នាអស់លោកដែលបានចូលបច្ច័យប្រមាណមកបាសកាមែនឈឿនទាំងអស់គ្នាសូមអនុមោទនាផ្ញើជូនអស់លោកនៅបារាំងទាំងអស់ដែលបានចូលបច្ច័យទៅ300ដុល្លារមកប៉ុន10,000ឬក៏ប៉ុណ្ណាក៏បានសម្រាប់ជោគជ័យយើងប្រកលប្រកេនជាសម្បត្តិសាសនាជាសនាសនៈជាទីសក្ការៈរហូតតទៅក្នុងវត្តបាងមួងសូមអនុមោទនាញោមញាតកូនចៅអស់លោកប្រមាណមកក៏ព្រះអង្គលោកព្រំខៀនបានកាត់ចំនួនជួសមុខឲ្យកូនចៅញោមញាតពុទ្ធបរិស័ទទាំងអស់ដែលប្រមាណមកប្រគល់ជូនខាងធម្មការខាងមន្ត្រីសង្ឃថ្នាក់ខេត្តថ្នាក់ក្រុងទទួលស្គាល់និងថែរក្សាជាសម្បត្តិសាសនារីកចម្រើននៅវត្តបាងមួងនេះអស់លោកដែលមកពីបារាំងមកពីអាមេរិកមកពីកាណាដាក៏បានកាត់ជាមួយលោកតាលោកឪប៉ុន្តែខ្ញុំមិនបានអាចឈ្មោះទេអស់លោកប្រមាណមកសូមសប្បាយចិត្តចុះបើមកកាត់ទាំងអស់គ្នាតែបានមកសូមសប្បាយពីកម្ពុជាយើងចូលរួមកសាងអស់គ្នាមហាសាមគ្គីរួមកម្លាំងរួមសទ្ធាទើបវាងវងកម្ពុជាមានពុទ្ធបដិមារាប់ម៉ឺនដុល្លារមានព្រះអង្គធំមានសក្តិមនីចែកដីអ្វីៗគឺកម្លាំងសាមគ្គីរួមគ្នាទើបជោគជ័យដែលមានព្រះអង្គព្រំខៀនដឹកនាំការសាងសង់ព្រះអង្គបានប្រាប់លោកចៅសង្ឃចៅវាយក្រុងថាមានប្រាក់ព្រះអង្គទាំងអស់ទេប្រាក់កូនចៅញោមញាតគេចូលរួមផ្ញើតាមព្រះអង្គហើយព្រះអង្គក៏មិនបានចង់បានមេដៃបុណ្យស័កតំណែងងាយទេព្រះអង្គចង់បានតែបុណ្យបានកុសលរីកចម្រើនវត្តអារាមព្រះអង្គប្រាប់ទៅលោកចៅវាយក្រុងអំពីបំណងរបស់ព្រះអង្គគឺចង់ឲ្យវត្តវាងងួងវត្តថ្មាត់ពងរីកចម្រើនឲ្យកូនចៅមានកលៃគ្រប់បូជាឲ្យស្គាល់ព្រះសក្តិមនីចែកដីឲ្យស្គាល់អ្វីៗដែលជាពុទ្ធសាសនាសកលលោកគេមាននៅនេប៉ាល់ភូមានៅសៀមលាវនៅលង្កាយើងក៏មានព្រះសក្តិមនីចែកដីដូចគ្នាដ៏អស្ចារ្យតាមប្រទេសយើងស្រុកយើងនេះព្រះអង្គបានកាត់ជានិមិត្តរូបទាំងព្រះអង្គមកពីបារាំងហ្វ្រង់ព្រះអង្គមកពីថៃឡង់ក៏បានចូលរួមអនុមោទនាយើងពុទ្ធសាសនាជុំគ្នាសូមញោមញាពុទ្ធបរិស័ទនៅអាមេរិកាំងនៅបារាំងនៅកាណាដាអនុមោទនាជាថ្លាលោកអ៊ូលុងផေါ်បានកាត់ខ្សែបូជួសមុខឲ្យញោមញាដែលបានចូលរួមហើយយើងប្រគល់ប្រគេនសេនាសនៈចំណាយប្រាក់បណ្ណាបណ្ណាយើងបានឆ្លងបានសម្ពោធបានប្រគល់ជាទីសក្ការៈប្រើប្រាស់គ្រប់បូជារហូតតទៅសូមកូនចៅញោមញាតអនុមោទនាដែលបានចូលបច្ច័យរាប់រយគ្រួសារតាមលោកព្រះព្រំខៀនយើងបានសម្រេចហើយជោគជ័យហើយបានផលគឺវត្តវងងួងមានព្រះអង្គធំ
មានសាវក2អង្គមានព្រះសក្យៈមុនីចៃដីអវ័យវ័យជាសម្បត្តិសាសនាព្រះមេគុនខេតក៏បានកាត់សម្រេចនឹងលោកចៅវាយក្រុងចៅវាយខេតជាបន្តអបអរបញ្ចប់នៃពិធីកាត់ខ្សែបូសូមអនុមោទនានេះលោកចៅវាយក្រុងឯកឧត្តមលោកអុកញ៉ាចៅវាយក្រុងបានទទួលស្គាល់ឋិតនៅក្នុងក្រុងប៉ោយប៉ែតសេនាសនៈរាប់ម៉ឺនដុល្លារនេះអស្ចារ្យទុកគ្រប់បូជារហូតតទៅបន្ទាប់ពីលោកចៅវាយក្រុងបានកាត់ហើយលោកចៅវាយស្រុកចៅវាយខេត្តនេះកាត់តាមលំដាប់អ្នកធំអ្នកមុខអ្នកការតំណាងរាជរដ្ឋាភិបាលបានកាត់អរនេះលោកអាចារ្យលោកអាចារ្យក៏កាត់ដែរលោកអាចារ្យស៊ុំស៊ីអ្នកថែរក្សាទាំងបញ្ញាទាំងមេភូមិមើលខុសត្រូវការពារថែរក្សាសម្អាតគ្រប់បូជានេះលោកចៅវាយខេត្តចុងក្រោយបានកាត់សម្រេចផ្ដាច់ទទួលស្គាល់ជាផ្លូវការទៅប្រជុំនៅភ្នំពេញឬកន្លែងណានោះមានរបាយការណ៍វត្តវងវងរីចម្រើនឆ្នាំណាបានកសាងអីរីចម្រើនយ៉ាងណាយ៉ាងណាឯកសារទុកវត្តសាសហើយអបអរសាទរបានកាត់ហើយបានប្រគល់ជាសម្បត្តិសាសនាជាសម្បត្តិរដ្ឋគ្រប់គ្រងដោយមានទុកមិភូមិឃុំប្រជាជននៅទីនេះថែរក្សារហូតតទៅសូមអនុមោទនាក្រោយពីកាត់ហើយព្រះអង្គបានជាយន្តោជូនពោសັບសាតការដល់គណៈទេពតីនិងពុទ្ធបរិស័ទក្នុងក្រៅប្រទេសដែលបានចូលរួមសាងសង់ទឹកប្រាក់បណ្ណាបណ្ណាលោកអង្គាចៅវាយក្រុងក៏បានអមដំណើរលោកលងផរភើបត្រីអទាំងព្រះអង្គពុកចម្រើនព្រះអនុគុណចៅវាយក្រុងខាងលោកក៏បាននិមន្តចូលរួមហើយលោកចៅវាយខេតនិងលោកអង្គាក៏បានទៅបូជាទៀបធូបភីបការពុទ្ធបដិមាអង្គថ្មីគ្រប់បូជានមស្ការចាប់ពីឱកាសនេះមកនេះរហូតតទៅស្ថិតនៅក្នុងវត្តសួស្តីព្រមមានជ័យសវណ្ណរាមក្នុងសង្កាត់និមិត្តក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទាំងព្រះគ្រូមន្ត្រីសង្ឃព្រះអនុគន់ក្រុងទាំងចៅវាយក្រុងទាំងលោកចៅវាយខេត្តលោកមេស្រុកទទួលមេឃុំជួបជុំគ្រប់នមស្ការបូជាគ្រប់នមស្ការរហូតតទៅត្រឹមត្រូវលោកអូបានកសាងពិសេសពិសាលណាស់រំភើបចិត្តណាស់ដែលវត្តបាងមងរីកចម្រើនក៏ដូចជាពុទ្ធសាសនារីកចម្រើនទូទាំងប្រទេសទូទាំងខេត្តក្រុងទូទាំងសកលលោកគឺព្រះពុទ្ធសាសនាដ៏រុងរឿងនេះលោកចៅវាយខេត្តចៅវាយក្រុងក៏បានមកគ្រប់បូជាទៀនធូបភីផ្កានមស្ការព្រះអង្គថ្មីទទួលស្គាល់ជាផ្លូវការក្នុងបញ្ជីរបាយការណ៍ធម្មការសាសនាគ្រប់គ្រាន់ហើយនោះលោកចៅវាយក្រុងលោកចៅវាយខេត្តក៏បានធ្វើដំណើរទៅកាន់ព្រះអង្គព្រះនិព្វាននៅក្នុងព្រះសក្យមុនីចៃដីជាបន្តនេះលោកក៏បានបូជាកំពួងផ្កាម្លិះដល់ព្រះពុទ្ធបដិមាអង្គថ្មីដ៏ស្កឹមស្កៃអស្ចារ្យដ៏ស្អាតស្រស់ត្រកាលនេះជាទីនមស្ការខាងធម្មការក៏បានអញ្ជើញលោកចៅវាយក្រុងអុកញ៉ាចៅវាយលោកអេដាមចៅវាយខេត្តនិងលោកអុកញ៉ាចៅវាយក្រុងទាំងមន្ត្រីសង្ឃគ្រប់បូជាទៀនធូបភីផ្កាទឹកសុគន្ធវរីទឹកខ្លោះទឹកអបប្រេងប្រសៅប្រាក់ព្រំព្រះអង្គថ្មីតិចតិជុំសុខសบายទាំងប្រសង់អស់ក៏បានវន្ទាគ្រប់បូជារួចហើយក៏ទៅធ្វើពិធីគ្រប់បូជាព្រះអង្គនៅក្នុងសក្យមុនីចៃដីព្រះនិព្វានជាបន្តព្រះអង្គនៅក្រៅប្រទេសមកពីភូមាលង្កាមកពីទីបេមកពីថៃឡង់ឡាវក៏បានទៅបូជាភីផ្កាព្រោះព្រះសង្ឃទាំងអស់ដែលនិមន្តនេះពេលមាននៅក្រៅប្រទេសតែយើងកាន់ពុទ្ធសាសនាដូចគ្នាហីនយានមហាហីនយានមហាយានពុទ្ធសាសនាតែមួយប៉ុន្តែនេះព្រះអង្គពុទ្ធសាសនាហីនយានដូចគ្នាក៏បានបូជាភីផ្កាជាមួយលោកអ៊ូព្រំខៀនរួចបាននិមន្តព្រះអង្គធ្វើដំណើរទាំងលោកមេស្រុកលោកចៅវាយក្រុងទៅកាន់ព្រះអង្គព្រះនិព្វានthank you.
ียนสำหรับยศบาเป็นมุงยังนี้คือถมนะนั่นคือจิตีสกาลาโคจีนั่นจิตีต่อเป็นกลาสำหรับลูกเยลูกตาปุปปอร์สัตเดอร์อ้อเดอร์ปันนั่นไงเรียบจังฝึกบอลสมเตียนลูกน้องนาโอกาสในวัดเป็นมุงยังเป็นมุงเยลูกตาสำหรับจึงวัดเย็นเป็นมูลต่อไปปันโอกาสเดอร์ไตรอ้อบาดลูกน้องพิธีบนนี้นาจังกระทรวงพุทธบริษัทยังถึงอ้อต่อไปตามออกการหนึ่งไตรก้อยกผลในปีศาสวัสดิ์รถไตรประหารรถไงเอ็ดใบเมตตาจีดเนี่ยบุกประมันสลันพลูสลาสำหรับประหารเอ็ดโยนยังไตจีดจีโทเป็นในพระพุทธศาสนาปักประจิตจังไรควงควายปราติมัดตามโทปัญญัติในปริศาสนาบริษัทเตียงลายสบายบูจีน้อยจัดสัพีบูจีเอสตาลีปุ่มปุ่มเรียงปุ่มคลายเกลสายรีเรียสบายเอสตาลีสระนอกประสันบวชอดมีนประสงโลกมีนแต่สบังสังบัดบังอ้อเตียงโทในบัดบังสมรอกนุเข้าทากรุอันตรายศาสนาให้อ้อมบริจุนจังไรตึกมูลปล้องกลมกบังเหนือไตนำเอาจังไรออกบัวกูรูดกับกลมบังอ้อมเรียบพักลุงใหญ่ลุงตาจักปุ่นเย็ดเป็นอิสระตะปไตสมัยปีมันเอาปลาลุงนะได้ลุงตักปลาตักลุยบ้างตะเกียบก็ผสมไปนะบาดเลยเป็นระบาดเป็นใจบางบาลาเป็นระบาดเยียนตายตรงเรียนซองจิตต้องสำหรับตรงนั้นอมลุ่มตุกอมลุ่มตั้งอมลุ่มเมตตีอมลุ่มอะไรอย่างนั้นนะนั่นเองพี่โบราณลูกชาวบ้านเธอลูกสาวลูกสีผู้นะบาดบ้านเธอคนลูกจู้ลูกสีตั้งบาดบ้านเธอคนลูกขังลูกสีขาดកម្មវិធីបុណ្យឆ្លងចេតដីនិងពុទ្ធវិស័យដែលប្រមនៅកម្មវិធីបុណ្យរយៈពេល3ថ្ងៃថ្ងៃទី3ថ្ងៃទី4នេះគឺថ្ងៃទី5បញ្ចប់ចុងក្រោយហើយកម្មវិធីនេះក៏បានបញ្ចប់ត្រឹមដាក់បានប្រសងទទួលអាហារថ្ងៃត្រង់តែប៉ុណ្ណេះដោយបរិបូរវគ្គជាបន្តទៅពិដាក់បាននេះគុំម្ចាស់លោកព្រំខៀនបានលោកខ្ញុំកាណាថតបង្ហាញសត្វដែលចិញ្ចឹមនៅវត្តប៉ុន្តែមានចិញ្ចឹមទេសត្វយកប្រគេនវត្តគេយកមកប្រគេនលោកនៅវត្តគេព្រះអង្គជេតព្រះអង្គក៏បានថែរក្សាហើយអរគុណគុំម្ចាស់ផនឆៃដែលបានថែរក្សាដីនេះទុកដើមឈើទុកធម្មជាតិឲ្យលូតស្អាតល្អស្គូស្គីដើមឈើហើយក៏មានមាត់ព្រៃមនុស្សទីនេះផងយើងមានមាត់ព្រៃមិនបានចឹមនេះវាមនុស្សហើយចកានស្រុកគេយកមាត់មកប្រគេនលោកប៉ុន្តែភាគច្រើនគេយកមកប្រគេននេះមាត់ដែលថាជើង2មាត់ជើង3ឬមាត់ណាដែលវាពាក្យខ្មែរយើងគឺកឡោដូចគ្នាអ្វីតែមិនសូវល្អយកមកប្រគេនលោកប៉ុន្តែមនុស្សវត្តអត់មានដាក់ក្រក់ទេល្អទាំងអស់ខ្លាចបារមីវត្តហើយមានទាំងសត្វព្រៃសត្វស្រុកអញ្ជើញទស្សនាជាបន្តបង្ហាញជូនដល់អស់លោកស្រីគួយគួយដែលបានមិនដែលឃើញសត្វព្រៃចម្លែកចម្លែកសត្វសត្វគេយកមកប្រគេនលោកជួយទស្សនាមើលមានទ្រុងនៅខាងក្រោយសាលាឆាន់ដែលព្រះអង្គយេតបានរៀបចំចិញ្ចឹមទៅថែរក្សាវាអត់ប៉ះពាល់ជីវិតទេឲ្យចំណីស៊ីចាក់បបោវាក៏ជាសត្វមួយដែលបានសេចសុខពីវត្តអារាមដែលមានប្រសងគ្រប់គ្រងអត់ទៅសម្លាប់ឬប៉ះពាល់ទេគឺចិញ្ចឹមវាថែរក្សាទុកឲ្យរស់នៅយ៉ាងសុខសាន្តព្រោះគេយកមកប្រគេនជើញទស្សនាជាបន្តទៅជួបជាមួយនឹងសត្វស្រុកសត្វព្រៃមួយចំនួនអូជើញជើញចែកនៅប្រមាណកពុះមួយតាមអស់ហូតជាតែកូនបោនេះតែបានបោចាក់លុយទីពីនប្រគេនព្រះអង្គក្រោយតែព្រះអង្គបោតែនឹងដឹកសម្បត្តិមានប្រមាណយើងហ្នឹងឯងលោកបោគេហ្នឹងឯងបានបន់ច្រើនដល់អូតាមអស់តាមតាមជើញតាមអស់បាទដាក់កបោទៅនេះសទ្ធាជាត្រឹមអស់លើអ្វីនេះគឺមាត់ព្រៃប៉ុន្តែស្តៀងមាត់ស្រុកដែរវាសមហើយរស់នៅក្នុងវត្តច្រើនណាស់ហើយក៏មានមាត់ស្រុកខ្លះមករស់នៅនេះសัตว์ម៉ូតូនេះមាត់បរទេសទេមានមាត់ព្រៃអានេះនេះមាត់តូមួយគេនេះមើលអានេះមាត់ស្រុកយើងកាត់មាត់ព្រៃលៀនេះជ្រូកនេះមកតាមខ្ញុំកាលណាដឹងវាបាត់ដឹងតាំងពីតូចគេទៅបាញ់សัตว์ក្នុងព្រៃគេចាប់បានប្រគេនព្រះអង្គខ្ញុំមកឲ្យព្រះអង្គយាចៅទីការហើយវាដើរតាមលោកតាលោកតាបិទបាត់ទៅតាមហើយ
รถตัดตามชายมวยชุกมวยตัดตามตามโลกแต่เคยเปลี่ยนสมองก็ห้องตัดตามให้บรรบาดตัดตามผู้มีซีไอ้อ้อยนุ่มไอ้บายซีไอ้เราทมไหมจิตหาหกสับกะโลโปรยกะโลนั้นดอกแจ๋เมย์มวยชมวยมวยดีมันเอาวัดอย่างสกสารบายวัดซีมาแอดทัดมองต่างไปตุ้ยปันกับพูนเจิงมรุ่นเราหนึ่งวัดกิโยบกเกลโลจังบานสไลซ็อกเราก็เลยวัดอารามเนี่ยพอเราสไลซ็อกเราปวดเวียนที่มันปรีมันใจเป็นตึกเป็นใดเยอะว่ามีนาปะเปิลมาสลับมาถอยได้ตกลอเมือวัดดาวรุ่งสีที่มันปรีเลยมันสลบนี่กุฏิสายเจ้าตัวนั้นกันดอกกันดอกรังอันนี้ซีสมาวอันนี้ซีสมาวอันนี้กันดอกจึงกุนกัดอันนี้กุนกัดมีกันดอกขนมปรีอันนี้กันดอกกุนกัดกันดอกรังอันนี้ซีสมาวรังซีตะกูนเลยซีตะสอยตันสายจำลมอตีต่างวัดเพื่อจะสัตว์มุ่งจมลุ้นเกี่ยวกับประเกณฑ์โลกโลกมารมันติดมันจำเนี่ยเป็นนักสัตว์ครับพวกเราวิบันไอโนภูมิบ้านอยู่กับประเกณฑ์พระองค์ให้ครับจับปีมามันเอาทีนี้อันเมียนกาบัดบองจิตเวทวิมีนใส่ศอกหน้าผัวเวียสบายร่วนเราจะกรมจะฟงเมียนยีเมียนชมูลเมียนโกนเลยเอาลูกชิ้นมือสบายหนึ่งสัตว์มุ่งจมลุ้นได้เราหนึ่งวัดบางม่วงได้เกี่ยวกับประเกณฑ์พระองค์พระองค์จะตัวไรพวกโลกอันเมียนสำหรับสัตว์มีจิตเวทได้ไปช่วยสังเคราะห์สัตว์โลกแต่มนุษย์ลากจะเรียบิกาจากปรีกเปรียบีไม้ไอ้บรรดาวัดบานเนียบายจึงหันโลกหบจอกบานสัตว์กระโดดเราสอกสารสัตว์คลาสเราเกยสำหรับแต่คลาสเกยสำนักกิโยมเลงวัดเขมียนจังสมโฆษณาสบายเนตีจงกรอยการถอดทาติบายกับเราจ้องเหมือนจบการโคชโกะทาติบายทำโลกเวียเคลียร์เหมือนจำจะลำชั่วคนลดสมัติเชียร์ไซปีการถอดบรรจุสำเร็จชมเนี่ยทาติบายสมกุลมิจ้าเผยโต๊ะขนาดจ้าเราปรุงเคียงสมบุกเกณฑ์โปอังมีปิจนยืนอยู่ประสบเพียบรอปดบ่อสัตว์ต้องได้บาดจูรวมไอ้ขมวยขมวยไอ้เมื่อสัตว์ได้จึงจำนวัดวังบวงได้กิโยบประเคนโลกผมเป็นโลกจำลวนไอเตกิโยบประเคนให้โลกอัดบอบบังได้ตัวสกัลมันปรีดังเงี้ยวปิ้งนาปิ้งในมีชโมลดังกองดังโคมเวียสมจับกันที